ស្តីជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាជាទីគោរពជាទីរាប់អានហាងរបស់នាងខ្ញុំមានលក់រូបឆោនប្រភេទនេះគឺជារូបលោកតាសួងអង្គុយនៅលើខែខ្នាតតូចមានច្រើនខ្នាតមានច្រើនទំហំរូបលោកតាសួងមានប្រភេទជាកមួនក៏មានដែរបងប្អូនចាប់អារម្មណ៍អាចតាក់ទងមកហាងនាងខ្ញុំបានបើនិយាយទៅមានច្រើនតម្លៃមានខ្នាតតូចបងប្អូនទាំងអស់គ្នាចង់បានប្រភេទតូចតាមទឹកលុយបងប្អូនទាំងអស់គ្នាប្រភេទតូចក៏មានប្រភេទធំក៏មានប៉ុណ្ណាក៏មានដែរប៉ុន្តែមនុស្សមែនតើក៏មានដែរបងប្អូនចាប់អារម្មណ៍អាចតាក់ទងមកហាងនេះខ្ញុំបានអរគុណច្រើនទាំងអស់គ្នានេះគឺជារូបលោកតាសួងបងប្អូនទាំងអស់គ្នានៅក្នុងអរិយាបថគាត់អង្គុយនៅលើគ្រែស្អាតមែនតើខ្នាតតូចខ្នាតតូចខ្នាតនេះប្រហែលជាអ្នកបងប្អូន10សង់ទីម៉ែត្រជាងអង្គុយនៅលើគ្រែលោកតារូបនេះគឺសាងអំពីប្រភេទសេរ៉ាមិចចាក់បងប្អូនទាំងអស់គ្នាទុកអត់ងាយខូចទេជាប់បានយូរការពារកុំឲ្យទៅធ្លាក់ទៅបានហើយបងប្អូនមានលៀបមានជ័យបងប្អូនណាដែលបានទស្សនាវីដេអូនេះសូមឲ្យមានលៀបមានជ័យហូរចូលសពទិសទាំង8